com កម្មវិធីផ្ដាច់មុខដោយអបអសាទរទាំងអស់គ្នាវឌ្ឍនៈ Premium Beer ឈ្នះមេដាយមាស Premium Selection ឆ្នាំ2023 Dragon Premium Dark Beer ឈ្នះមេដាយមាស Premium Selection ឆ្នាំ2023ស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈ Premium Lai ពេលវេលាល្អអបអសាទរស្រាវាគ្រុឌទទួលបានមេដាយមាសឆ្នាំ2023ពី Mon Selection និង World Beer Award គ្រុឌឡៃរសជាតិដើមស្រទុនស្រស់បំផុតពិសាដោយការទទួលខុសត្រូវសូមស្វាគមន៍មកកាន់កម្មវិធី Double Song Cambodiaបងប្អូនទាំងអស់គ្នានៅក្នុងសប្តាហ៍នេះពុកម៉ែបងប្អូនទាំងអស់គ្នានឹងមានអ្វីដែលផ្លែកជាក់ជាមិនខានអ្នកទាំងអស់គ្នាដែលមិនធ្លាប់ឃើញពីមុនមកផងដែរចាជំរាបសួរបងចាតែអត់ដល់អាប់ដេតវ៉ឺសិនថ្មីអត់ដល់តែម្នាក់តាយំមិញតាណាតមើល script ឯងអេ script បងមើលច្បាស់អាដែរនេះជាលក្ខណៈថាគឺគេផ្ញើចូលទៅក្នុងក្រុមឲ្យអស់ហើយចាបងជាមិនឃើញឬក៏បងធ្វើជាមើលមិនឃើញក្រុមមួយណាក្រុមកម្មវិធីរបស់សំរបស់យើងហ្នឹងអត់ទេតែគេថាមានសោកជាមួយនឹងវិធីការនេះថ្មីមកចឹងឯណាបងអត់ទេគេប្រាប់ទៅឈប់ទាំងអីឲ្យប្រាក់ពកកំហុសមិនប្រាក់ប្រាក់នេះ version ដើមក៏ចេញមកតែម្នាក់ដែរចាពីក៏ម្នាក់ដែរមានវិធីការនេះដែរ version ដើមម្នាក់តែ version 2គឺ2នាក់បងពូកំ plaign មិនកំ plaign គេចង់និយាយថារៀបរាប់ឲ្យបងប្រុសបានដឹងចឹងណាកុំឲ្យនេះខ្ញុំមានអារម្មណ៍ថាអន់ស្ពុនចិត្តខ្ញុំនឹងជាវិធីការនេះមួយដែរបើវិធីការនេះចុះក៏អីតលេអីចុះពាក្យនេះចំណាំមកហ៎មិនអត់មានមនុស្សចឹងចង់ព្រោះបងថាក៏អីនឹងក៏អីបងពាក់មីមែនហ្នឹងហើយបើបងពាក់មានមកខ្ញុំនឹងឯងអឺគាត់ចង់ជម្រាបសួរបងជម្រាបសួរចាជម្រាបសួរសុំជួយខ្ញុំមើលពីនេះទៀតអត់អត់ចង់ស្គាល់កដាលចាកដាលបងទុំអញ្ចឹងហ៎ចាពី script ថាបងថាមិនទុំទេគាត់ទៅមកពីឌូបៃមិនឌូបៃទេសុំកាប់ឈរសុំកាប់ឈរទីមើលបាទបងអូនទៅធ្លាប់លេងហ្គេមហ៎លេងហ្គេមហ៎ដែរដែរអូបងចម្លងនេះស្គាល់ហើយនឹងអាស័យកមែនទេអាស័យចេះហ៎អាឈួតអាមួយដែរចេញមកជារ៉ាខ្សែជើងចេះហើយចេញមកជារ៉ាគេយូរហ្មងអាឈួតអត់ទេហ្គេមឈ្មោះគេហៅច្រាមអញ្ចឹងចេញមកចែកគ្នាមិញអត់ដឹងអ្នកណាពិធីកោពិធីកោណាគេអ្នកឈួតលើអ្នកសិតអ្នកវិវិនិឆ័យហ្នឹងហើយបើនឹងទៅឈួតនឹងជាកុំមើងងាយនេះគេហៅថា homeless fashion បាទឥឡូវជំរាបសួរបាទកីឡាករគុនខ្មែរទាំងពីរអ្នកទី1លោកបឺតសង្ឃឹមហើយនិងលោកកង់រំចៅកៅរំចង់សបាត់បងសងខាងទៀតបាទកលោះឲ្យទៀតកលោះឲ្យទៀតកលោះបងប្អូនបងសង្ឃឹមមានសង្ឃឹមប្រមាណភាគរយដែរទេទោះទាយត្រូវឯនេះ 60% បានអូបើប៉ឹងទាយណានេះបានតែបើទេណាលិតអត់សង្ឃឹមទេបាទហើយនេះអីកែវរំចង់កែវមើលមុខឡើងមមរំចង់ទេចង់សមមែនតាបងរំចង់សំឈ្មោះក្នុងស៊ីមកខ្ញុំត្រូវបានរំចង់គេដែររំទៅរំចង់រំហើយចង់ទៀតអូចង់ចង់ឲ្យគ្រប់យ៉ាងបានទេថាយើងគុំធៀបជាមួយឈ្មោះផ្កាបាទថ្ងៃនេះប្លែកខ្ញុំស្មាបងទុំគាត់ធ្វើ style មកបដាលដែរតើឃើញពាក់មក invention ឆ្នៃអ្នកបដាលទៅនិយាយត្រឹមទៅឯងនេះអត់បដាលទេ fashion នេះមិនសិនជាយើងមែនតែនទៅឲ្យវាស៊ីនឹងដែលគាត់ដេកតាមផ្លូវទាំងក្លិនទាំងរសជាតិគឺមកទាំងអស់មិនដែរបាទសង្ឃឹមមិនដែរក្លិនអូខ្ញុំអត់ទេខ្ញុំតាមផ្លូវតាមផ្លូវយើង design មកទាំងក្លិនទៀតឥឡូវសង្ឃឹមវិញរវាងបដាលនឹងជ្រៀងមួយណាភ័យជ្រៀងជ្រៀងភ័យជ្រៀងបងចឹងបងគេថាវាយភ័យជ្រៀងហ្នឹងឧទាហរណ៍ថាបងឯងដើរផ្លូវលងឹតស្អាតបងឃើញមនុស្សស្រីស្អាតបែបនេះបងឯងដាច់ចិត្តវាយអត់ហេមើលមានធំវាយដែរហ្នឹងចឹងឯងផងពួកមកគេដើរតែគេសោះវាយគេចុះយើងលងឹតស្មោលធំយើងមិនដឹងបាទខ្លាចដាក់មុនតែដល់ពេលស្អាតបើកភ្លឺមកឆ្វាច់មកលេខឃើញរូបសម្រស់បែបហ្នឹងចឹងអត់មានអារម្មណ៍មិនដែរជីប្រយស្មាតមីអធិស្ឋានកាមេរ៉ាបិទផ្លែបានទេនឹងចង់មិនមួយបង្ទុំតិចទេគេចាប់ដើមឬអើងអ្នកសុំទៀតហើយគេហ្នឹងឯងអាឡាចេះនិយាយពីតកោបឺតច្រើនពេកសុំហៅតកោបឺតមុនគេតែម្ដងមកតាក់មកមកចាឡើងឆាក់មកហើយបាទតាក់អូនអបអសាទរដល់ពួកគេបាទតែត្រូវជាទាំងស៊ីបឲ្យគេធ្វើស៊ីមុនគេមកមកនេះសិនឲ្យធ្វើស៊ីមុនមកបងនេះសិនមកនេះសិនបាទមកជួបជាមួយនឹងការទស្សនាជាបន្តនៃការធ្វើស៊ីលោកបឺតសង្ឃឹមបាទខ្ញុំមកសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្សាយមកដល់សូមអរគុណដល់ Dragon Premium Dark Beer ស្រាបៀរផលិតតែខ្មៅដំបូងគេនៅកម្ពុជាផ្ដល់ឲ្យអ្នកនៅបទពិសោធន៍ថ្មីនៃរសជាតិនិងគុណភាពត្រូវបានទទួលស្គាល់ដោយអ្នកជំនាញស្រាបៀរអន្តរជាតិ Dragon Premium Dark Beer ផ្ដើមសេវាជាមួយរសជាតិនិងគុណភាពសូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Beer ផលិតឡើងពីស្រូវសាលីសុទ្ធ 100% ដែលបន្តឈ្នះមេដាយមាសផ្ទុំទួនពីស្ថាប័ន Mon Selection ដែលផ្ដល់ឲ្យអ្នកនៅរសជាតិនៃភាពរីករាយនិងអំណរសាទររកាជួបជុំដើម្បីភាពរីករាយនិងអបអរសាទរទាំងអស់គ្នាអល់ជាវឌ្ឍនៈ Premium Beer
สมพิศาดการตัวตัวข้อตรึงสมอกุณดาลวัฒนะพรีเมียมไลน์ผลัดล้างพิศรสลายสดมีกำลังการเรียบเตรียมแต่การสปรมวยแคลอรี่มีเคลื่อนประหารจิตสระสตุนดอลเนื้ออารมณ์การเธอสอสลายเนื้อทั่วอากาศจุบจมระบบในการเตติบ้านอยู่วัฒนะพรีเมียมไลน์สตุนสอสลายเตียงออกนี่สมพิศาดการตัวตัวข้อตรึงลองดูชดสันบงเงิดมกว่าได้บ้างไหมกอดโจชดเลยในช่องทิกต็อกอะไรบางเตี๋ยเนื้อสลิงเออเนื้อแต่ชอบสับกะเจี๊ยบบางเตี๋ยนะได้กับบางเตี๋ยเนื้อสลิงเออไปหาหน่อยไหมเอ๊ะอะไรได้บาทที่จะไปในทิกต็อกกอดมวยเตี๋ย